នេះគឺជាកត្តាសក្តានុពលភាពទី2ដែលជាធនធានរបស់ខ្មែរយើងទី1គឺទឹកដីទី2គឺឈាមជ័ររបស់ជនជាតិខ្មែរយើងដល់កត្តាទី3បងប្អូនដាក់មកថាវាស្របគ្នាមហាសានស្របមេរៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងព្រះធម៌វាស្របគ្នាហ្មងព្រះធម៌ជាមេរៀនបំបែកអញបងប្អូនហើយដាក់មកលើប្រទេសមួយដែលមិនសូវមានភាពអាត្មានិយមវាត្រូវនឹងមហាសានត្រូវយើងវាអត់សូវមានភាពអាត្មានិយមពូជសាសរបស់យើងគឺវាអញ្ចឹងដោយសារយើងជាពូជផ្សេងសម្បូរចាយសបាយស៊ីមនុស្សខ្មែរមិនសូវមានភាពអាត្មានិយមដាក់ព្រះធម៌នឹងមកដើម្បីបំបែកភាពអាត្មានិយមគួរតែលឿនណាបងប្អូនគួរតែលឿនបំផុតពូជសាសបែបហ្នឹងហើយរៀនព្រះធម៌ទៀតគួរតែបែកអញនឹងលឿនណាវាទៅជាយើងសម្បូរសបាយលឿនណាតែទីបំផុតបងប្អូនមើលមើលព្រះធម៌មួយទៀតដោយតែរឿងឈាមខ្មែរដែរមកដេកសំងំក្នុងជនជាតិខ្មែរដែរកាន់ព្រះធម៌2000ឆ្នាំកាន់ព្រះធម៌ហ្នឹងបើដូចស្វាបានដងចឹងគ្មានធ្វើអីបានទេរាល់ថ្ងៃយកព្រះធម៌នឹងមកគ្រាន់តែទូលសែងលីរិចហត់បងប្អូនណាបងប្អូនជាមនុស្សដែលគិតច្រើនណាបងប្អូនដើរហួសកើតដែរដើរហួសទៅកើតអត់ឃើញគេទូលដុំអាចរាល់ថ្ងៃនេះបងប្អូននឹកក្នុងចិត្តយ៉ាងម៉េចមិនគេទូលដុំអាចចឹងហើយមិនក៏គេដើរជន់ដុំពេជ្រអញ្ចឹងយើងមើលឃើញហើយយកដុំអាចទៅទូលរួចហើយដើរជន់ដុំពេជ្រហើយយើងបាត់ណៃកើតវាតឹងទ្រូងណាបងប្អូនឃើញពូជសាសន៍របស់យើងអញ្ចឹងវាតឹងទ្រូងកត្តាសក្តានុពលភាពរបស់មនុស្សខ្មែរដាក់ពធចូលពងណាបងប្អូនងាយអលេអញផុតពីព្រោះមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជាមេរៀនរំលាយអញពីព្រោះអញគឺជាភាពភ័ន្តច្រឡំទេនៅក្នុងលោកនេះគ្មានអញទេនេះគឺជាភាសារបស់បុគ្គលត្រាស់ដឹងហើយពូជខ្មែរជាពូជប្រះចាស់អញនឹងដាក់ពធមកវាគួរតែលាយលឿនណាបងប្អូនដូចអំបិលត្រូវទឹកអញ្ចឹងវាគួរតែលាយលឿនតែទីបំផុតទៅតាំងពីថ្ងៃចូលមេរៀនរបស់ព្រះសម្មាសម្ពុទ្ធព្រះបរមគ្រូនៃយើងមកខ្មែរចាប់ដើមប្រែប្រួលបដោយអបាញ់សัตว์មកចែកគ្នាស៊ីនឹងឈប់ឲ្យអាណាស៊ីបដោយចាប់ពីថ្ងៃគេប្រាប់ថាធ្វើអញ្ចឹងមិនបានបន់ទេទោះអត់ធ្វើអញ្ចឹងបានបន់ពង្រៀនខ្មែរឲ្យកាន់ភាពអាត្មានិយមបដោយអង្ការពីដបងដៃបាញ់សัตว์បានមកចែកគ្នាស៊ីគ្រប់គ្នាសួរដល់ពេលតាំងពីសាសនានឹងចូលមកណាគេបដៅថាធ្វើអញ្ចឹងបានអញ្ចឹងធ្វើអញ្ចឹងបានអញ្ចឹងលែងអាណាស៊ីសោះដល់ពេលណាចាប់ដើមឲ្យគេស៊ីពឹបឬធ្វើអីពឹបសួរបានបន់អត់ពេលគេថាបានបន់បានឲ្យគេស៊ីពេលណាគេថាបានបន់បានធ្វើឲ្យគេវាទៅអញ្ចឹងមកបងប្អូនចាណាមើលវាទៅអញ្ចឹងហ្មងហើយមេរៀនរបស់ព្រះសម្មាសម្ពុទ្ធដ៏អស្ចារ្យបានចូលមកដល់ស្រុកខ្មែរទៅហើយណាបងប្អូនហេតុអីបានជនជាតិនឹងដែលមានតម្រោបាតគ្រឹះគឺជាមនុស្សដែលប្រះចាក់ភាពអាត្មានិយមហើយទទួលយកព្រះធម៌មិនបានយកមកជាប្រយោជន៍ទេបងប្អូនបើស្ណាជាយើងកាន់សាសនាផ្សេងសាសនាមូស្លីមសាសនាអីទៅណាដល់ពេលយើងចង់យកមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនឹងចូលមកក្នុងស្រុកយើងវាគួរតែពិបាកតែនេះវាកាន់ចំហើយបងប្អូនហេតុអីបានទៅជាអញ្ចឹងពូជសាសន៍មួយដែលប្រះចាក់ភាពអាត្មានិយមស្ាប់តែចូលមេរៀនបំបែកភាពអាត្មានិយមមកคล้ายទៅជាមនុស្សអាត្មានិយមជាងមុនទៅទៀតមិនបានចឹងបងប្អូនមិនបានចឹងមកពីខ្មែរយើងស្លូតពេកណាបងប្អូនស្លូតពេកហើយក៏ជាមនុស្សដែលប្រើជំនឿជាងប្រើខួរក្បាលរបស់ខ្លួនឯងអាដួងចិត្តល្អហើយប៉ិនអបញ្ញាអន់ហ្មងដួងចិត្តគឺល្អហើយច្រើនតែជឿគេប្រាប់ថាធ្វើអញ្ចឹងបានបន់ជឿគេបដោយអញ្ចឹងបានជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធចែកជា2យ៉ាងដាច់ណាស់ហើយរៀនតាមលំដាប់លំដោយទៀតហ៊ានតែទៅរៀនអាទី2មុនព្រះសម្មាសម្ពុទ្ធលោកមិនព្រមហ្មងវន្ធៈទុរៈវិបស្សនាទុរៈបរិយត្តិបរិបត្តិតែខ្ញុំចង់ទៅបរិបត្តិមុនព្រះអង្គអត់បានរៀនបរិយត្តិសិនវន្ធៈទុរៈសិនបានទៅរកវិបស្សនាទុរៈតែព្រះអង្គខ្ញុំចង់ធ្វើវិបស្សនាទុរៈហ្មងខ្ញុំចង់ធ្វើមេរៀននៃកិច្ចបរិបត្តិហ្មងមេរៀននៃកិច្ចបរិបត្តិគឺអថង្គិកមគ្គខ្ញុំចង់កាន់សិលខ្ញុំចង់ធ្វើសមាធិខ្ញុំចង់ទៅវិបស្សនាហ្មងអត់មិនបានហេតុអីពីព្រោះកាលណាគេមិនស្គាល់មេរៀនបរិយត្តិគេអាចច្រឡំគេអាចនឹងធ្វើដើម្បីអញ
ប៉ុន្តែបើសិនណាជាគេស្គាល់មេរៀនបរិយ័តបានគេដឹងថាការទៅធ្វើបដិបត្តិគឺដើម្បីរំលាយអញឲ្យច្បាស់កន្លែងហ្នឹងកាលណាគេទៅជាមួយនឹងអញហើយគេធ្វើដើម្បីអញអានឹងជាការប៉ុនច្រឡំមេរៀនរបស់ព្រះសម្មាសម្ពុទ្ធគឺជាមេរៀនរំលាយអញដូច្នេះដំបងដែរត្រូវសិក្សាថាអញគឺស្អីសិនអេបងខ្ញុំចង់ទៅធ្វើល្អធ្វើដើម្បីអីធ្វើដើម្បីឲ្យបានមកខ្ញុំអត់ពីព្រោះមេរៀននេះមេរៀនរំលាយអញហ្នឹងអញធំទុកធំអញតូចទុកតូចមានអញមានទុកអស់អញអស់ទុកអញ្ចឹងបានព្រះសម្មាសម្ពុទ្ធឲ្យរៀនតាមលំដាប់លំដោយមេរៀនបរិយ័តសិនហេព្រះអង្គខ្ញុំចង់សัพពាបាសៈអករណាងកុសលសោបសម្បទាសច្ចតបរិយោតបណ្ដងអត់អានឹងមេរៀននៃកិច្ចបប្រតិបត្តិសពថ្ងៃអ្នកបដៅសាសនាគេនិយាយតែចឹងព្រះសម្មាសម្ពុទ្ធលោកអប់រំព្រៀនបដៅយើងឲ្យចេះធ្វើសេចក្តីល្អឲ្យចេះកាន់សិលសัพពាបាសៈអករណាងឲ្យចេះធ្វើសេចក្តីល្អជួយអ្នកដទៃធ្វើបុណ្យសន្សំកុសលកុសលសោបសម្បទាចុងក្រោយបំផុតតែវិបស្សនាដើម្បីសម្អាតចិត្តសច្ចតបរិយោតបណ្ណាំងងាប់ព្រះសម្មាសម្ពុទ្ធឯណាពង្រៀនអញ្ចឹងទី1ទៅរៀនបរិយ័តសិនបើអ្នកមិនរៀនបរិយ័តទេអ្នកមុខតែកាន់សិលអ្នកមុខតែធ្វើសេចក្តីល្អអ្នកមុខតែទៅវិបស្សនាដើម្បីឲ្យបានមកអញអ្នកច្រឡំមកកន្លែងហ្នឹងដូច្នេះដាច់ខាតអ្នកត្រូវទៅតាមលំដាប់លំដោយត្រូវរៀនឲ្យស្គាល់ថាអញជាស្អីសិនបរិយ័តសិនចាំបប្រតិបត្តិក្រោយសពថ្ងៃគេចោលអបរិយ័តនេះគេថាព្រះសម្មាសម្ពុទ្ធបណ្ដៅឲ្យចេះធ្វើសេចក្តីល្អឲ្យកាន់សិល5កាន់ធ្វើអីរក្សាសិលដើម្បីឲ្យបានស្អីស្អីមកយើងឲ្យបានបន់បានកសលមកយើងអាហ្នឹងវាចង្រៃធ្វើបន់កាន់សិលវិបស្សនាដើម្បីរំលាយអញមិនមែនដើម្បីឲ្យបានមកអញទេដើម្បីរំលាយអញអញធំទុកធំអញតូចទុកតូចមានអញមានទុកអស់អញអស់ទុកតថាគតនាំអ្នកទៅអស់ទុកគឺអស់អញឲ្យយល់កន្លែងហ្នឹងហើយរឿងអីដែលវាច្រឡំបលបធរនឹងចូលមកក្នុងស្រុកខ្មែរមនុស្សខ្មែរដែលមិនសូវមានធៀបអញស្រាប់តែបដោកធៀបអញឲ្យខ្មែរនេះបងប្អូនហាបងប្អូនដេកលក់អត់បងប្អូនដេកលក់អត់មកឃើញគេទូលអាចហើយដើរជន់ដុំពេជ្រនេះហាឃើញគេទូលដុំអាចហើយពីណាទូលដុំអាចកូនយើងកូនយើងទៅទៀតណាក្រុមគ្រួសារយើងពូជសាសយើងទូលដុំអាចជួយដើរជន់ដុំពេជ្រយើងនៅកើតលើកលែងតែយើងគឺជាមនុស្សអាត្មានិយមមិនចាត់ទុកថាមនុស្សក្នុងគ្រួសារជាក្រុមគ្រួសារជាមួយនឹងយើងដល់ពេលអ្នកស្នេហាជាតិទៅចាត់ទុកប្រជាពលរដ្ឋក្នុងប្រទេសជាក្រុមគ្រួសារតែមួយតើដេកលក់អត់តើដេកលក់អត់បើអ្នកឯងដេកលក់បានអ្នកឯងគឺជាមនុស្សអាត្មានិយមបើមានអាត្មាដើម្បីឲ្យចេញជាអាត្មានិយមហ្នឹងបងប្អូនពួកយើងមិនបាច់ប្រឹងនិយាយបងប្អូនធ្វើយកទៅចោះឲ្យវាបានមកអញចោះធ្វើយកទៅចោះប៉ិនវាអត់អាអញហ្នឹងបងប្អូនទៅប្រមូលយកទៅដាក់កឆេបើមានកឆេដាក់យកទៅចោះប៉ិនអាកឆេវាធ្លាយក្តិតណោះដូចទៅលើកប៉ាល់ហោះកឆេធ្លាយក្តិតទៅចិត្តទៅចាក់ទៅបើមានអញសម្រាប់ទទួលយកទៅប៉ិនវាអត់យល់អត់វាអត់ហេអញមិនខ្វល់ទេអាណាបដៅអីអញមិនប្រប់ឈប់ទេបើធ្វើមិនបានមកអញគឺអញមិនធ្វើទេហ្មងថាបើវាបានយកទៅប៉ុន្តែអត់វាអត់អកថាអញអញធំទុកធំយល់អត់មានអញមានទុកអញតូចទុកតូចអស់អញអស់ទុកតថាគត់នាំអ្នកទៅអស់អញត្រង់ចំណុចនឹងហើយបានមេរៀនរបស់ព្រះសម្មាសម្ពុទ្ធចែកជា2យ៉ាងដាច់ទេហ្មងហេតុខ្ញុំចង់បដិបត្តិបងថ្ងៃគេមិនបដៅអញ្ចឹងព្រះសម្មាសម្ពុទ្ធឲ្យយើងកាន់សិលហើយចេះធ្វើបុណ្យធ្វើទានសន្សំកុសលរួចហើយវិបស្សនាដើម្បីសម្អាតចិត្តព្រះសម្មាសម្ពុទ្ធឯណាបង្រៀនអញ្ចឹងតើបង្រៀនអញ្ចឹងមនុស្សតើធ្វើដើម្បីអញឥឡូវតើមិនយល់មេរៀនបរិយ័តហ្នឹងធ្វើដើម្បីអញឥឡូវអត់ដឹងថាមេរៀននៃកិច្ចបប្រតិបត្តិរបស់ព្រះសម្មាសម្ពុទ្ធនេះគឺជាមេរៀនដើម្បីធ្វើឲ្យអស់អញមិនបានតរអញអញ្ចឹងវាច្រឡំមកកន្លែងហ្នឹងបើខ្ញុំដេកវាអត់លក់បងប្អូនដេកវាមិនលក់បទធម៌ដែលជាក្បូនសម្រាប់រំលាយអញឲ្យបានសេចក្តីសុខស្រាប់ឲ្យយកមកទូលគ្រប់គ្នានេះបងប្អូនយកមកទូលជាតំនឹងសម្ងាយនេះវត្តនៅកន្លែងណាធំពុទ្ធបរិស័ទនៅជុំវិញហ្នឹងដឹងតាលាយហ្មងមានន័យថាម៉េចមានន័យថាយកពុទ្ធបរិស័ទទៅទូលសាសនារបស់ពុទ្ធសម្ងាយនេះហើយបងប្អូនដេកលក់អត់វាច្បាស់កន្លែងទៅបងប្អូនណាដែលបំផ្លាញជនជាតិរបស់យើងដោយសារការបប្រតិបត្តិពុទ្ធសាសនាខុសហ្នឹងបំផ្លាញជនជាតិរបស់យើងទាំងស្រុងណាបងប្អូន
ត្រង់ចំណុចហ្នឹងមានអ្នកខ្លះដែលគេសង្កេតសើសើគេនិយាយថាម៉េចគេថាសាសនាព្រះពុទ្ធហ្នឹងហើយដែលធ្វើឲ្យខ្មែរទន់ខ្សោយបាត់ប្រទេសជាតិហ៎គេថាអញ្ចឹងបងប្អូនមើលមកកលេចងាកមកកលេចអញ្ចឹងទៅណាបងប្អូនគេនិយាយត្រូវប៉ុន្តែបងប្អូនទៅសិក្សាដល់ជម្រៅរបស់មេរៀនព្រះសម្មាសម្ពុទ្ធទៅបងប្អូនអត់ត្រូវទេភាសាហ្នឹងគឺអត់ត្រូវទេប៉ុន្តែបើគេសង្កេតរូបភាពនៃការចូលពុទ្ធសាសនាក្នុងស្រុកខ្មែររួចប្រទេសខ្មែរប្រែប្រួលយ៉ាងម៉េចអាហ្នឹងគេសង្កេតបែបហ្នឹងគឺត្រូវមកតាំងពីសាសនារបស់ព្រះពុទ្ធហ្នឹងការសាសនារបស់ព្រះពុទ្ធទៅចុះនេះតាំងពីថ្ងៃដាក់សាសនាហ្នឹងចឹងរៃបើដាក់ត្រឹមតែមេរៀនសិក្សាឲ្យស្គាល់ច្បាប់ធម្មជាតិទៅបាត់ស្រួលបាត់ហើយហើយកុំទុកព្រះសម្មាសម្ពុទ្ធជាព្រះកុំទុកជាអតីតទេពទុកព្រះអង្គថាជាមនុស្សដូចយើងអញ្ចឹងប៉ុន្តែលោកសិក្សាមុនយើងរួចហើយលោកយល់លោកទុកមេរៀនហ្នឹងឲ្យយើងយល់ដែរស្រួលបាត់អ្នកឯងកាន់សាសនាអីសោះទៅពីព្រោះព្រះពុទ្ធលោកជាមនុស្សដូចយើងដែរគ្រាន់តែរៀនឲ្យយល់ណាបើទុកប៉ុណ្ណឹងបងប្អូនណាសាសនាណាក៏រៀនបានណាស្របតាមបំណងរបស់ព្រះសម្មាសម្ពុទ្ធបដោយព្រោះព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងធម៌មកដើម្បីមនុស្សលោកទាំងអស់គ្នាឥឡូវដល់ពេលយកមកដាក់សាសនាវាខ្លាំងម្ដុំម្ដុំវាអត់បានចូលទៅគ្រប់មនុស្សលោកទាំងអស់គ្នាមិនស្របតាមបំណងរបស់បុគ្គលដែលខំប្រឹងក្រាញនានលើផែនដី4អាសង្ខៃ100000កាប់ដើម្បីទៅផលប្រយោជន៍របស់មនុស្សលោកអត់ស្របបងប្អូនត្រង់ចំណុចនេះហើយដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាព្រះធម៌ដែលជាមេរៀនត្រាស់ដឹងរបស់តថាគតនេះណា5000ព្រះភាសារលាយហើយដោយឧបាសកឧបាសិកាភិក្ខុភិក្ខុណីបងប្អូនពិចារណាមើលមិនមែនឲ្យសាសនាផ្សេងទេណាអញ្ចឹងបានជាបងប្អូនហើយបងប្អូនខ្ញុំមកជំនះឲ្យជំនះទៀតអំពីការនិយាយអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធនឹងក្នុងកិច្ចការនយោបាយមិនមែនចាំឆ្លោះជាមួយប្រជាប្រដ្ឋទេណាឆ្លោះក្នុងគណៈបកណាឆ្លោះគ្នាច្រើនណាក្នុងគណៈបកណាគេមិនឲ្យនិយាយគេថាម៉េចហ៎គេថាយើងធ្វើនយោបាយយើងរកស្លឹកស្នោតយើងធ្វើនយោបាយដើម្បីសង្គ្រោះប្រជាប្រដ្ឋតែបើយើងមិនបានស្លឹកស្នោតយើងសង្គ្រោះប្រជាប្រដ្ឋមិនបានហើយពេលណាយើងនិយាយសាសនាទៅសាសនាផ្សេងផ្សេងគេមិនបោះឆ្នោតឲ្យយើងទេណាបើយើងមិនបានស្លឹកស្នោតយើងធ្វើម៉េចឈ្នះឆ្នោតខ្ញុំនិយាយថាត្រូវបើមិនឈ្នះឆ្នោតមិនអាចជួយប្រជាប្រដ្ឋបានមែនប៉ុន្តែមិនមែនរាល់តែការឈ្នះឆ្នោតអាចជួយប្រជាប្រដ្ឋបានទេបើយើងមិនឈ្នះឆ្នោតប៉ុណ្ណាថាយើងមិនអាចជួយប្រជាប្រដ្ឋក្នុងកម្រិតមួយដែលយើងចង់បានណោះគឺជួយដល់ជីវភាពរស់នៅជួយដល់ការរៀបចំច្បាប់នៅក្នុងប្រទេសអីណោះជួយដល់កម្រិតនោះយើងមិនអាចជួយបានមែនយើងអាចជួយត្រឹមតែបញ្យល់ចឹងបើយើងមិនឈ្នះឆ្នោតយើងពិតជាមិនអាចជួយក្នុងកម្រិតនោះបានមែនប៉ុន្តែជួនកាលណាយើងឈ្នះឆ្នោតហើយជួយមិនបានទៀតពីព្រោះតែយើងធ្វើនយោបាយយើងបានបន្លប់រៀសឡើងខ្ទេចទៅហើយពេលតែយើងឈ្នះឆ្នោតយើងកែអត់ចេញយើងមិនឈ្នះឆ្នោតយើងមិនអាចជួយប្រជាប្រដ្ឋក្នុងកម្រិតនោះបានពិតប្រាកដមែនប៉ុន្តែពេលខ្លះយើងឈ្នះឆ្នោតក៏ជួយមិនបានដែរពីព្រោះយើងកិនប្រជាប្រដ្ឋខ្ទេចរួចទៅហើយតែចែកគ្នាឡើងបិចក្បែរតែបងប្អូនក្នុងបាក់ឆ្លោះគ្នាតាំងពីក្នុងគណៈបកសំនឹងស៊ីបងប្អូនអាទស្សនៈបែបហ្នឹងវាជ្រៅខ្ញុំអត់បន្ទោសគេទេបងប្អូនគេយល់វាអត់បានគេជ្រៅហើយមនុស្សដែលវាជាប់ភាពអាត្មានិយមវារៀនតែសញ្ញាបត្របច្ចេកទេសហ្នឹងវាអត់យល់កន្លែងហ្នឹងទេវាចេះតែសញ្ញាបត្របច្ចេកទេសវាយល់ថាវាចេះមូលដ្ឋានក្នុងការពិចារណាហើយឆ្លោះគ្នាខ្ញុំដើរចេញពីគណៈបកលែងស្ដាយលែងស្ដាយបងប្អូនញ៉ៃឆ្លោះគេញ៉ៃរហូតដល់គេចាប់កំហុសយើងដេញចេញពីបាក់ខ្ញុំក៏មិនចង់នៅទេមកដល់ក្នុងបាក់ខ្លួនឯងឆ្លោះគ្នាទៀតពីរឿងញ៉ៃធွာជាមួយនឹងនយោបាយណាមកដល់ថ្ងៃហ្នឹងក៏មិនទាន់ស្ងប់ទៀតកន្លែងហ្នឹងមិនទាន់ស្ងប់ទេនៅមានបញ្ញវន្តខ្មែរច្រើនណាស់ដែលគេថាយើងឈួតអ្នកនយោបាយអីទៅញ៉ៃពីធွာនឹងញ៉ៃថាម៉េចបងប្អូនបើខ្ញុំសិក្សាទៅខ្ញុំថាហើយចប់បើស្គាល់ពីច្បាប់ធម្មជាតិវាខុសអីបងប្អូនហាស្គាល់ថានេះភ្លើងវាមានលក្ខណៈម៉េចទឹកវាមានលក្ខណៈម៉េចបើគ្រាន់តែស្គាល់វាខុសអីហាបើគ្រាន់តែស្គាល់វាខុសអីប៉ុន្តែក្នុងកនសិបរបស់គេណាក្នុងទស្សនៈរបស់គេមេរៀនរបស់ព្រះសម្មាសម្ពុទ្ធមិនមែនជាមេរៀនសិក្សាឲ្យស្គាល់ច្បាប់ធម្មជាតិទេណាគេយល់ថាសាសនាណាគេយល់ថាដាក់ទៅលើហឹងណាគេមិនយល់ថាខ្លួនគេពីក្បាលទៅចុងជើងគឺធម៌ណាហើយគឺជាធម៌សំខាន់ដែលព្រះសម្មាសម្ពុទ្ធសម្ដែងទៀតព្រះសម្មាសម្ពុទ្ធសម្ដែងអំពីធម៌ធម៌ដែលព្រះសម្មាសម្ពុទ្ធសម្ដែងមានតែពីក្បាលរហូតទៅចុងជើងតែប៉ុណ្ណឹងគាត់ធម៌ជាសភាវៈត្រង់លោកធម៌មានច្រើនអណេកដោយទម្លាក់របស់មួយអញ្ចឹងទៅវាធ្លាក់ចុះក្រោមជាធម៌ធម៌ចំណាំមើលចុះត
លណាយើងងាប់ទៅបាត់វានៅតែប្រព្រឹត្តទៅតាមដំណើររបស់វាអានឹងបានគេហៅថាធម៌ធម៌នឹងហៅតែព្រះសម្មាសម្ពុទ្ធលោកសិក្សាហើយដូចជាវិន័យហាមប្រសងកុំឲ្យពាក់ស្បែកជើងហាមប្រសងឆាន់បាយល្ងាចហាមនេះហាមនោះអានឹងមិនមែនធម៌ទេមិនច្បាប់ធម្មជាតិទេឆេះតែកពីអស់ហាអាតនឹងតែគេឈ្លោះមួយយើងគេថាយើងបដិសេធខ្ញុំបដិសេធព្រះវិន័យហើយនឹងប្រសោតខ្ញុំថាមិនមែនធម៌ទេប៉ុន្តែជាពុទ្ធិកាខ្ញុំទទួលស្គាល់ថាជាពុទ្ធិកាប៉ុន្តែមិនមែនធម៌ទេគេថាធម៌នៅណាអភិធម្មអភិធម្មក៏មិនមែនធម៌ដែរអភិធម្មគ្រាន់តែជាមេរៀនដែលនិយាយអំពីធម៌មិនមែនជាធម៌ទេអភិធម្មហ្នឹងកុំច្រឡំថាក្នុងកម្ពីនឹងធម៌ធម៌នៅក្នុងធម្មជាតិឯណោះចំណាំតែពេលណាយើងងប់អស់ពីផែនដីអាដំណើរធម្មជាតិវានៅតែវិលដដែលអាហ្នឹងគេហៅថាធម៌ហើយធម៌អាណាតែចាប់ដាក់ក្នុងកម្ពីបានហើយប្រសោតនេះបងប្អូនពិចារណាមើលប្រសោតកុំជឿព្រោះកម្ពីកាឡាមអាសោតសោតទៅហ្នឹងកាឡាមអាសោតមង្គលអាសោតការរស់នៅក្នុងប្រទេសមួយដ៏សំគួរជាមង្គលដ៏ដំនឹងជាទស្សនៈហ្នឹងបូជាបកគលដែលគួរបូជាជាមង្គលដ៏ដំជាទស្សនៈហ្នឹងមានជាធម៌ស្អីជាមេរៀនសម្រាប់ឲ្យមនុស្សរស់នៅក្នុងជីវិតឲ្យប្រស័យតេតងគ្នាឲ្យបានសាមញ្ញសុខហ្នឹងមិនធွာអីធွာជាសភាវៈត្រត្រង់លោកងប់យើងទៅវាប្រព្រឹត្តដំណើរទៅតាមតម៉ែវាហ្នឹងទៅដើមស្វាយវាផ្លែទៅចេញស្វាយអញ្ចឹងវាមិនចេញដូងទេដំណើរធម្មជាតិអានោះគេហៅធွာធွာដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងអណែកក្នុងលោកច្រើនអណែកតែព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាតថាគតមិនសំដែងទេពីព្រោះវាឥតមានប្រយោជន៍សម្រាប់ការត្រាស់ដឹងសម្រាប់ការរួចរំដោះរបស់កូនតថាគតសំដែងតែធម៌ណាដែលមានប្រយោជន៍សម្រាប់ការត្រាស់ដឹងការរួចរំដោះរបស់កូនដល់ពេលយើងសិក្សាទៅលើមេរៀនរបស់ព្រះសម្មាសម្ពុទ្ធ110ក្បាលទៅឃើញតែអភិធម្មទេដែលនិយាយអំពីធម៌ហើយអភិធម្មហ្នឹងតិចថាធម៌ណាមិនមែនទេអភិធម្មគឺជាពុទ្ធិកាដែលសំដែងអំពីធម៌ហើយតើមើលអភិធម្មមានអីខ្លះចិត្តចេតសិករូបនិព្វានពុទ្ធោតពីក្បាលទៅចុងជើងចិត្តចិត្តគឺនៅក្នុងចិត្តចេតសិកគឺអសវៈកិលេសដែលវាឡើងមកធ្វើការជាមួយនឹងចិត្តចិត្តចេតសិករូបសបកនិព្វានកាលណាចិត្តសម្អាតអស់អសវៈទៅចិត្តនឹងបាននិព្វានតពីក្បាលរហូតដល់ចុងជើងអភិធម្មតែប៉ុណ្ណឹងបរិសុទ្ធំបរិបុណ្ណំតែប៉ុណ្ណឹងបរិបុណ្ណំតែប៉ុណ្ណឹងបរបោអត់ខ្ចោះបរិសុទ្ធំមានន័យថាបរិសុទ្ធអត់ខ្ចោះអត់មានតែនិយាយឋានសួគ៌ឋាននរកឯណាទេធម៌ដែលព្រះសម្មាសម្ពុទ្ធសំដែងព្រះសម្មាសម្ពុទ្ធលោកសំដែងថាតថាគតត្រាស់ដឹងធម៌អណិច្ចក្នុងលោកអណិច្ចអនន្តក្នុងលោកតែតថាគតមិនសំដែងទេតថាគតសំដែងតែធម៌ណាដែលមានប្រយោជន៍សម្រាប់ការត្រាស់ដឹងរបស់សត្វលោកទេធម៌ដែលព្រះសម្មាសម្ពុទ្ធសំដែងគឺអភិធម្មតើមើលអភិធម្មចិត្តចិត្តសឹករូបនិព្វានគឺពីក្បាលរហូតដល់ចុងជើងតែប៉ុណ្ណឹងគតអត់មានចេញក្រៅពីក្បាលទៅចុងជើងបន្តិចសោះរងវងវាតែប៉ុណ្ណឹងគតបរិបុណ្ណំតែប៉ុណ្ណឹងគតបរិសុទ្ធឥតខ្ចោះគឺត្រឹមត្រូវកាលណាមនុស្សស្គាល់ពីខ្លួនឯងមនុស្សនឹងដឹងថាតើមានអញអត់នេះគឺជាមេរៀនបរិយត្តិរៀនអានឹងមុនអេព្រះអង្គខ្ញុំចង់បដិបត្តិខ្ញុំចង់កាន់សិលខ្ញុំចង់ធ្វើសមាធិរួចហើយខ្ញុំចង់ទៅវិបស្សនាកាន់សិលសពបបសៈអករណំធ្វើបុណ្យសន្សំកុសលកុសលសោបសម្បទាវិបស្សនាសច្ចតបរិយោទ្យបណ្ណំអ្នកទេសនាសម្ងាយគេថាតែចឹងព្រះសម្មាសម្ពុទ្ធនឹងលោកបដៅឲ្យយើងកាន់សិលឬអីបដៅរឿងអីមកបដៅយើងព្រះសម្មាសម្ពុទ្ធឯណាបដៅយើងឲ្យកាន់សិលព្រះសម្មាសម្ពុទ្ធបង្រៀនយើងឲ្យរៀនមេរៀនបរិយត្តិសិនរៀនពីក្បាលរហូតដល់ចុងជើងនេះសិនដើម្បីអីថាដើម្បីឲ្យដឹងថាតើវាមានអញឬអត់បើសិនណាជាបងប្អូនយល់ថាមានអញបងប្អូនទៅបដិបត្តិសិលបដិបត្តិសមាធិបដិបត្តិបញ្ញាបងប្អូនបដិបត្តិដើម្បីឲ្យបានមកអញត្រង់ចំណុចនេះដែលព្រះសម្មាសម្ពុទ្ធលោកដឹងថាសត្វវាមកជាមួយនឹងអញអញ្ចឹងពេលណាវាកាន់សិលក៏ដើម្បីអញវាធ្វើបុណ្យក៏ដើម្បីអញទៅវិបស្សនាក៏ដើម្បីអញវាអត់ត្រូវដែលសេចក្តីពិតវាអត់មានអញអញ្ចឹងបានជាមុននឹងឲ្យទៅរកអធង្គិកមៈត
ៅរកមេរៀននៃកិច្ចបដិបត្តិរៀនបរិយ័ត្នសិនរៀនពីក្បាលដល់ចុងជើងសិនដល់ពេលដឹងថាវាអត់មានអញទេមានអញនេះសម្គាល់ថាអញនេះដោយសតិដឹងរបស់យើងតាមវាអត់ទាន់សេចក្តីពិតអញ្ចឹងហើយបានជាព្រះសម្មាសម្ពុទ្ធលោកបង្រៀនមគ្គបង្រៀនមេរៀននៃកិច្ចបដិបត្តិដើម្បីឲ្យសតិរបស់យើងតាមទាន់បរមត្ថសច្ចៈទីបំផុតពេលនោះយើងលែងសម្គាល់ថាមានអញព្រះអរហន្តទាំងអស់គេថាជាបុគ្គលដែលរួចផុតសេចក្តីស្លាប់ចុះបើរួចផុតសេចក្តីស្លាប់ហេតុអីក៏មិនរស់នៅរហូតដល់សពថ្ងៃហេតុម៉េចក៏មិនរស់នៅរហូតដល់សពថ្ងៃងាប់ទៅបាត់អស់ហើយថារួចផុតសេចក្តីស្លាប់បងប្អូនណាអានឹងចិត្តរបស់យើងប្រកាន់តាព្រះពុទ្ធលោកបង្រៀនអានឹងឲ្យច្បាស់លាស់សិនណាបងប្អូននេះត្រង់ចំណុចហ្នឹងដែរខ្ញុំនិយាយថាព្រះធម៌ជាមេរៀនរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺជាមេរៀនដ៏អស្ចារ្យដែលខ្មែរយើងយកមកឲ្យប្រើវាអត់បានណាបងប្អូនខ្ញុំចាត់ទុកជាកត្តាសក្តានុពលភាពមួយរបស់ខ្មែរដែរណាទី1ទឹកដីទី2ឈាមខ្មែរទី3បទធរហេតុអីបានចាត់ទុកបទធរហ្នឹងចេះតែលើកតម្កើងដោយបច្ចោចបច្ចើឃើញថាខ្មែរយើងកាន់ពុទ្ធសាសនាច្រើនណាសុំទោសខ្ញុំមិនមែនគោរពអ្នកឯងទេខ្ញុំគោរពខ្លួនឯងខ្ញុំគោរពសម្ដីរបស់ខ្ញុំខ្ញុំមិនមែនដូចអ្នកខ្លះគេ Happy New Year Wish You ស្អីស្អីស្អីតែខ្ញុំថាចេញទៅពីបបេមាត់មកទេអានឹងគាត់តែនិយាយឲ្យផុតផុតពីមាត់ខ្ញុំអត់ចេះនិយាយភាសាចឹងខ្ញុំអត់ចេះមកបងប្អូនតែឃើញខ្ញុំកាន់បាយមីក្រូជូនពរអណារចង់បញ្ចប់តអរគុណខ្ញុំតែបាត់ហើយ